ហើយសិក្សាព្រះបន្ទូលព្រះអង្គជាមួយគ្នាព្រះម្ចាស់ហើយទុំគូអគឺព្រះអង្គចំពោះព្រះបន្ទូលចំពោះសេចក្តីពិតចំពោះព្រះពរចំពោះអ្វីទាំងអស់ដែលព្រះអង្គស្រឡាញ់ថែរក្សាទៅទូបង្គំដែលកូនព្រះអង្គជាអ្នកស្រឡាញ់ជាអ្នកថ្វាយបង្គំនោះបានទទួលនូវព្រះពររបស់ផងព្រះអង្គទុំគំសូមការទាំងអស់នេះសូមព្រះអង្គបង្រៀនបង្ហាញផងដែរទុំគំសូមឲ្យនៅព្រះនាមព្រះអង្គចាស់ព្រះយេស៊ូវគ្រីស្ទអាមែនហើយយើងបន្តទៅទៀតពីលើកមុនអំពីនគរព្រះនគរព្រះដែលយើងចង់បានដែលយើងចង់ទៅដែលយើងត្រូវទៅដែលយើងស្វែងរកយើងខំរកគឺនគរព្រះបាស៊ីលីសបាស៊ីលីគឺមានន័យថាជា abstract noun គឺបង្ហាញបញ្ជាក់អំពីបូរណភាពរបស់ព្រះ royal power dominion អំណាចចេស្តារបស់ទ្រង់ជាអ្នកត្រួតត្រាហើយនៅក្នុងគម្ពីរវិវរណៈចំពុក17ខ18យើងមើលបន្តិចអាយខ្ចីកាពីមួយទៀតបើកាពីនេះយកកាពីពីខុសមកកាពីចាស់កាត់អស់ហើយដាច់ហើយចោលហើយវិវរណៈអីគឺអធិប្បាយខ្ញុំចេះតែកាត់ខកាពីយកមកទុកឥឡូវទៅយកច្រឡំកាពីចាស់មកវិវរណៈចំពុក17ខ18ខ18ត្បិតព្រះទ្រង់បានបណ្ដាចិត្តគេឲ្យធ្វើតាមគំនិតទ្រង់ហើយឲ្យគេមួយគំនិតនឹងគ្រប់ប្រគល់រាជគេដល់សត្វនោះតលតែព្រះបន្ទូលនៃព្រះបានសម្រេចដូច្នេះយើងឃើញថាព្រះបានជាអ្នកត្រួតត្រាគ្រប់គ្រងអ្វីទាំងអស់ហើយទីបំផុតព្រះអង្គជាអ្នកបញ្ជាព្រះអង្គជាអ្នកត្រួតត្រាព្រះអង្គជាអ្នកសោយរាជ្យហើយបើយើងមើលទៅគម្ពីរដំណឹងល្អគម្ពីរម៉ាថាយម៉ាថាយជំពូក4នៅពេលដែរម៉ាថាយចំពុក4ខ8មួយទៀតអារិយបាននាំទ្រង់ទៅលើកំពូលភ្នំយ៉ាងខ្ពស់ក៏បង្ហាញអស់ទាំងនគរក្នុងលោកីយ៍និងសរីរល្អរបស់នគរទាំងនោះថ្វាយទ្រង់ទតនេះជាសេចក្តីល្បួងរបស់រាជសតាំងយើងបានដឹងហើយរឿងនឹងគឺនគរលោកីយ៍ទាំងមូលបានធ្លាក់ទៅក្នុងអំណាចអរិយសតាំងនៅពេលដែល
អាដាមនិងអេវ៉ាបានចាញ់សេចក្តីល្បួងពិភពលោកទាំងមូលបានធ្លាក់ទៅលើអំណាចរបស់អរិយសត្វាំងចង្អាយបានជាយើងឃើញអ្វីកើតឡើងនៅលើពិភពលោកនេះគឺនៅក្នុងក្រៅអំណាចអរិយសត្វាំងជាអ្នកត្រួតត្រាហើយបើយើងបន្តទៅទៀតមើលនៅម៉ាកុសជំពូក3ហួសទីទៅក៏ពីម៉ាកុសទៅម៉ាកុសជំពូក3ខ24ពួកផារ៉ាស៊ីទូត្រង់ថាមើលហេតុអ្វីបានជាគេធ្វើការតែគ្មានច្បាប់ធ្វើនៅថ្ងៃឈប់សម្រាកដូច្នេះយើងបានរៀនជាមួយគ្នាពីដើមអំពីកាពីលោកបាត់ខ្លះហើយអំពីព្រះបង្កើតផ្ទៃមេឃនិងផែនដីព្រះអង្គបានបង្កើតថ្ងៃឈប់សម្រាកឲ្យមនុស្សថ្វាយបង្គំសម្រាកថ្វាយបង្គំតែពួកផារ៉ាស៊ីសាដូស៊ីនេះគេនិយមរបៀបតាំងតែនិយមគេមិនគោរពតាមអ្វីដែលព្រះយេស៊ូវបង្រៀនទេនិយាយឲ្យស្រួលគឺគេប្រកែគេខ្លាំងគេរក្សាថ្ងៃឈប់សម្រាកជាងព្រះយេស៊ូវទៅទៀតដែលព្រះយេស៊ូវព្រះអង្គជាម្ចាស់នៃថ្ងៃឈប់សម្រាក រាជអាណាចក្ររបស់ព្រះគឺជាភពដែលព្រះអង្គម្ចាស់ជាអ្នកត្រួតត្រាដូច្នេះយើងដឹងហើយថាអ្វីទាំងអស់ព្រះអង្គជាអ្នកត្រួតត្រាព្រះអង្គជាអ្នកគ្រប់គ្រងព្រះអង្គជាអ្នកមើលត្រួតត្រាទាំងអស់ដូច្នេះហើយពិភពលោកនេះគឺជាពិភពលោកដែលត្រូវនៅក្រោមអ្នកត្រួតត្រាគឺព្រះអង្គម្ចាស់គឺព្រះអង្គជាអ្នកត្រួតត្រាហើយព្រះរាជអាណាចក្ររបស់ផងព្រះអង្គជាភាសាហេប្រឺមេឡេកនេះគឺសម្រាប់នៅចំនួនសញ្ញាចាស់គឺពួកស្ដេចពួកសង្ឃដែលជាអ្នកត្រួតត្រាជាអ្នកដឹកនាំនៅកិច្ចការរបស់រដ្ឋហើយសម្បីតែដូចជាប្រទេសអេស៊ីបក៏គេមានស្ដេចត្រួតត្រានៅអាឡិចនៅក្រិចក៏មានស្ដេចត្រួតត្រាដែរខ្ញុំបានយកអត្ថបទមួយមកនៅ Wall Street ទៅអត្ថបទមួយកាសែតមួយគេសរសេរគេសិក្សាស្រាវជ្រាវគេប្រៀបធៀបរបបដឹកនាំតើរបបរាជានិយមរបបស្ដាច់ដឹកនាំវាប្រសើរជាងរបបប្រជាធិបតេយ្យឬយ៉ាងម៉េចគេថារបបរាជានិយមដឹកនាំដោយស្ដាច់ល្អគឺចម្រើនរុងរឿងហើយគេប្រៀបធៀបគេសិក្សាប្រមាណប្រទេសមើលគឺថាល្អរបស់គេដូចអង់គ្លេសមានស្ដាច់អង់គ្លេសហើយដូចនៅស្រុកសៀមគឺមានស្ដាច់របស់គេដឹកនាំបានល្អរបស់គេហើយប្រទេសខ្លះហ្នឹងវាចលាចលតារឿងប្រជាធិបតេយ្យហ្នឹង
មិនចេះចប់មិនចេះហើយហើយក៏ឆ្លៀតទៅដល់អ្នកប្រាជ្ញទស្សនវិជ្ជាផ្លេតូក៏និយាយថាលទ្ធិប្រជាធិបតេយ្យគឺជាគ្រោះថ្នាក់បំផុតការបោះឆ្នោតគ្រោះថ្នាក់បំផុតពីព្រោះមនុស្សម្នាក់ៗមានសិទ្ធិបោះឆ្នោតគ្រប់គ្នាទាំងអ្នកចេះទាំងអ្នកល្ងង់អ្នកអត់យល់អីទាំងអស់មានការមានសិទ្ធិបោះឆ្នោតមួយស្លឹកដូចគ្នាប៉ុន្តែបើអ្នកល្ងង់អ្នកអត់យល់អ្នកអត់ដឹងអីទាំងអស់នឹងគាត់បោះឆ្នោតទាំងអស់គ្នាទៅតើប្រទេសទៅជាយ៉ាងម៉េចនឹងលទ្ធិប្រជាធិបតេយ្យឥឡូវឧទាហរណ៍វាកាត់រួចខ្លះទៅហើយពិសេសនៅខាងទ្វីបមជ្ឈិមបូព៌ាគឺពួកកាន់សាសនាអ៊ីស្លាមច្រើនយើងឃើញច្រើនហើយពួកមូស្លីមពួកអ៊ីស្លាមគេបោះឆ្នោតឲ្យពួកគណៈបកអ៊ីស្លាមប្រទេសហ៊ូតរបស់គេទៅទៅអេហ្ស៊ីបបោះឈ្នះទាំងអស់ពួកគេអ្នកសាសនាច្រើនជាងដល់យកសាសនាមកខ្លាំងយ៉ាងទៅដឹកនាំទៅរបៀបជាសាសនាទៅវាបដិការវាសាហាវគូខឹងនៅទូគីក៏ដូចគ្នាដែរឥឡូវនេះនាយករដ្ឋមន្ត្រីគេហ្នឹងគឺពួកមូស្លីមច្រើនបោះឆ្នោតឲ្យហើយឥឡូវថាចេញផុតពីប្រចាំបូព៌ាពីតំបន់ហ្នឹងចុះត្រឡប់ទៅសង្គ្រាមមុនសង្គ្រាមលោកលើកទី2នៅអាឡម្បង់អ៊ីតាលីអ៊ីតាលីក៏មិនមែនឡើងអំណាចឡើងបានទទួលអំណាចដោយអំណាចយោធាអំណាចខ្លួនគាត់រដ្ឋប្រហារអីទេគេបោះឆ្នោតឲ្យគាត់គាត់មានគណៈបកណាស៊ីរបស់គាត់គណៈបកទាំងអស់នឹងអត់មានណាស់ឈ្នះគណៈបករបស់អ៊ីតាលីទេប្រកួតប្រជែងអ៊ីតាលីគាត់គេត្រូវបោះឆ្នោតឲ្យឡើងធ្វើជាមេដឹកនាំ Chancellor ដូច្នេះយើងឃើញប្រវត្តិប្រទេសមួយមួយតែទៅជួបប្រទេសរឿងចឹងហើយឥឡូវយើងចូលមកដល់ថ្ងៃនេះពេលនេះស្រុកអាមេរិកនេះយើងកំពុងចលាចលដែររវាងអំណាចប្រធានាធិបតីនីតិប្រតិបត្តិហើយនិងនីតិបញ្ញត្តិខាងសភាឃើញឈ្លោះគ្នាតតាំងគ្នាឌីលគ្នាប្រមាថគ្នាចោតគ្នាហើយប្រធានរដ្ឋសភាស្រុកអាមេរិកហ្នឹងប៉ូលូជីហ្នឹងក៏ឌីលដាក់ណាចាំតាមនឹងឈួតហើយតាឡប់សតិហើយដូច្នេះក្រុមគ្រួសារបងប្អូនប្រពន្ធកូនអីជួយដាណាត់ច្រាំផងតាដើម្បីប្រទេសជាតិពួកដាណាត់ច្រាំក៏ឈួតហើយក៏ឡប់សតិហើយលេងចោលគ្នាចឹងចឹងមើលហើយដាណាត់ច្រាំក៏ថាគាត់មិនអាចធ្វើការជាមួយសភាបាននេះព្រោះចាំតារោរឿងគាត់ប្តឹងគាត់ impeachment គាត់ថាគ្រប់គាត់ឈប់ធ្វើការ